นังเอามีแต่นายอยู่ชนะไม่แม่นอ่ะលេងអីនៅខាងក្រៅតើអូនចេញមកមើលហ្នឹងណាអើយអូនអស់ចិត្តចង់ជួយប្តីក្មួយប្តីខាតក្មួយត្រូវតែនាំប្តីចាក់ចេញពីទីនេះជាដាច់ខាតណាញោមអាត្មាមើលទៅវិញ្ញាណហ្នឹងតាមជាបាទយាយីដល់ញោមអា